out. Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.
ខ្ញុំកំពុងតែចង់ដឹងពីរឿងដំរីសបលោកខៀវក្រាបថ្វាយបង្គំក្រោមលោកអង្គពូលីព្រះម៉ាបើយើងទៀតបានវាសំខាន់ណាស់មែនទេសូមលេខទៀតនំកល់លើត្បូងហ្វូងត្រង់ជ្រាបប្រុសទូព្រះបង្គំបានពិនិត្យទៅខ្លួនឆ្លើយថានៅគួរណាមានដំរីសបលោកខៀវនៅគួរនោះមានមរតកបីទេចាក់ខ្លាំងខ្លាំងណាស់ក្រាបទូល បានចឹងគុតគូទៅមើលតើអ្នកណាអាចទៅផ្ទះដំរីសបលោកខៀវនោះបានណាក្រាបទូក្បួនបញ្ជាក់ថាដំរីនោះមានព័ត៌មីដូចនោះមានតែពរិយាបត្រារបស់ព្រះអង្គទេទៅផ្ទះដំរីសនោះបានក្រាបទូលពេលនេះមហាសីគេជាគ្រប់ខែផងតើអាចពន្យាពេលបានទេសូមពរិយាទៀនទូថ្ងៃនេះជាថ្ងៃជោគជ័យ៣ថ្ងៃទៀតដំរីចូលទៅនគរសិង្ហបុរីហើយក្រាបទូល អ๋อមិនអីទេតាហោរាអាម៉ាត់រៀបចំទៅជាមួយកូនខ្ញុំណាគុណអត់ថ្លៃពិសេសគ្រាន់តែទៅសើបប៉ុណ្ណឹងទៅបាត់ទៅម៉ាមិនសម្រេចម្ដងនេះទាំងអស់គ្នាមកដល់ប្រេះត្រង់ស្លាប់ហើយខ្ញុំម្ចាស់បារម្ភណាស់ម្ចាស់បងចំណាយតាហោក៏បាត់មកប៉ាត់ដែរម្ចាស់បងម្ចាស់បងឃើញស្នាដៃខ្ញុំម្ចាស់ទេ ឥឡូវប្របីដាងមានប្របីបញ្ជាអបអរស្វាមីចឹងតែកំរៃថ្ងៃនេះហើយចាំមើលណាតើចំប៉ាថោនវាត្រូវចាញ់ចេញពីនគរនេះបានឬមិនបានម្ចាស់បងអូនទីឡៃយើងផ្ទិតជប់អោបគ្នាហើយខ្ញុំម្ចាស់សំពីយប់ណាមានអីអូខ្លាចចង់មកចាំជាប្រអងយល់ព្រមយើងទៅតែដំរីវិញបងមិនអាចជុំតោះឬក៏បដិសេធប្រិយបញ្ជាបានទេ ដើមឡើយបងសង្ឃឹមថាបានឃើញមកកូននៅពេលកើតឥឡូវបែរជាខ្លួនបងត្រូវឃ្លាតឆ្ងាយពីរូបអូននិងកូនទៅវិញចាំអូនដល់ស្នាសុំប្រមាទដល់ឲ្យជួយក្រែងបានអនុគ្រោះខ្លះអូហូបពេលអស់ហើយអូនបងមិនអាចកែប្រែបានទេព្រោះសេនាត្រៀមចាំចាំតែពេលចេញប៉ុណ្ណោះទេណាអូនចាំអូននឹងគិតមកជានិច្ចសូមទេបដា តាមថែរក្សាព្រះអង្គឲ្យបានជោគជ័យអូនកំប្រួយអីព្រោះអីនឹងមានមេដានៅថែរក្សាអូនដែរណាអូឥឡូវបងយកអូនសិនហើយណាសូមប្រាជ្ញា ខ្ញុំម្ចាស់អាចធ្វើបានទាំងអស់មីងជាឆ្មបខ្ញុំចង់ឲ្យមីងធ្វើការសម្ងាត់មួយនៅពេលដែលកូនចំប៉ាកំហងកៃអីស្វាមីខ្ញុំស្ដេចយើងទៅតាក់ដំរីបាត់ទៅហើយគ្មានអ្នកណាដឹងទេគ្មានពិបាកអីទេមីងមីងអាចឆ្លាក់ឈើធ្វើជាកូនងាយហើយយកទៅដល់កូនចំប៉ាថោងយកទៅកប់ចោលអីយ៉ូយខ្ញុំម្ចាស់មិនហ៊ានធ្វើទេបើសិនជាព្រះមហាក្សត្រទ្រង់ជ្រាបក៏ខ្ញុំម្ចាស់ក៏ត្រូវដាច់ពីខ្លួនដែរ មីងកំភៃអីខ្ញុំទាំងអស់គ្នាការពារមិនឲ្យមីងស្លាប់ទេហើយឲ្យរង្វាន់មីងយ៉ាងច្រើនទៀតផងអូយសូមប្រណីប្រិយជាទៀនតោះឲ្យខ្ញុំម្ចាស់ផងខ្ញុំម្ចាស់គ្រាន់តែលឺខ្ញុំម្ចាស់ចង់ខ្ចូលចាប់ទៅហើយសូមកុំឲ្យខ្ញុំម្ចាស់ធ្វើអីប្រណីមិនចាស់ណែបាញ់ញ៉ាំបេះដូងយកប្រាក់នេះទៅបាត់អូប្រាក់មីងត្រូវដឹងថាខ្ញុំនឹងឲ្យមីងច្រើនជាងនេះដល់ដងទៅទៀត មិនធ្វើបានទេបានប្រមែនម្ចាស់